Legoland hay are you ready to go? ហើយអាយ៉ាក៏យកស្ទីអនីបានណាស់តែនេះយើងកំពុងតែឡើងចម្ដាឡើងលើកប៉ោរបស់ខុំស្គមស្កាយខាងក្រោយរបស់យើងតាមអត់មានសាក់ទេហ្នឹងហើយគុំមិនបានណាអឺបាទយើងដើរឆ្លងកាត់កំពូលភ្នំ